សួស្តីបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់ Channel ឡុង Polipop ថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀប Hack Password WiFi សូមចុច Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗដែលយើងខ្ញុំនឹងធ្វើជាប្រចាំ Channel របស់យើងខ្ញុំធ្វើអំពីតន្ត្រីវីដេអូរឿងខ្លីហើយជួនកាលពួកខ្ញុំក៏ផលិតនៅវីដេអូមួយចំនួនទាក់ទងទៅនឹងការចែករំលែកចំណេះដឹងទាក់ទងទៅនឹងបច្ចេកវិទ្យាផ្សេងៗថ្មីនឹងការចែករំលែកចំណេះដឹងដើម្បីធ្វើឲ្យ YouTube របស់បងប្អូនអរគ្នារីកចម្រើនផងដែរបាទមុននឹងចាប់ផ្ដើមខ្ញុំសូមណែនាំបងប្អូនអរគ្នាប្រើវីដេអូនេះក្នុងន័យវិជ្ជមានមានន័យថាកុំយកវាទៅប្រើដើម្បី hack Wi-Fi អ្នកដទៃមានថាប្រើវាសម្រាប់ការសិក្សាស្រាវជ្រាវនិងអប់រំតែប៉ុណ្ណោះបាទឧទាហរណ៍ថាបងប្អូនភ្លេចនៅ password Wi-Fi របស់បងប្អូនអរគ្នាហើយចង់រកវាមកវិញតើតើយើងធ្វើដូចម្ដេចបាទចឹងដើម្បីស្វែងរក password របស់បងប្អូនអរគ្នាដែលបងប្អូនបានភ្លេចទៅហើយហ្នឹងសូមចូលទៅក្នុងកន្លែង store នេះបាទហើយកន្លែងពាក្យ store ហ្នឹងបងប្អូនវាយពាក្យថា prompt បាទ prompt បងប្អូនមើលមកលើខាងលើបំផុតមានពាក្យថា command prompt សូម right click លើពាក្យហ្នឹងហើយជ្រើសរើសយក run as administrator បាទសូមចុចកន្លែងហ្នឹងមកបាទនៅពេលដែលបងប្អូនចុចលើនឹងហើយវានឹងចេញ board មួយពណ៌ខ្មៅនេះក្នុងកន្លែងនេះបងប្អូនត្រូវវាយពាក្យថា net sh VLAN show profiles clear នេះបងប្អូនអាច copy នៅក្នុង description បានបាទឬក៏អាចវាយតាមដូចអញ្ចឹងក៏បានដែរបើសិនបងប្អូនអាចវាយបានហើយបងប្អូនចុច enter នៅពេលបងប្អូនចុច enter ហើយវានឹងបង្ហាញនៅឈ្មោះ Wi-Fi មួយចំនួនដែល computer ខ្ញុំអាចចាប់បាននៅក្នុង range របស់ computer ខ្ញុំហើយក្នុងនោះមានឈ្មោះ Wi-Fi មួយដែលជាឈ្មោះ Wi-Fi របស់ខ្ញុំតែម្ដងគឺ Aries 22B នេះបាទអញ្ចឹងដើម្បីបើកឬក៏ hack យក password របស់ Wi-Fi នេះបងប្អូនត្រូវធ្វើដូចខាងក្រោមសូមវាយពាក្យ net sh WLAN show profile កន្លែងនេះកន្លែងពាក្យ profile នេះអត់មានអក្សរ s ទេបាទ profile ទេខុសពីលើកមុន profiles បន្ទាប់មក copy ពាក្យនេះបាទដើម្បី copy ពាក្យហ្នឹងបងប្អូនអាចវាយក៏បានឬក៏ copy ក៏បាន right click ហើយជ្រើសយក mark ហើយ select លើនឹងមកបាទហើយកន្លែងនេះ right click paste ដក clear មួយវាពាក្យថា key សញ្ញាស្មើ clear ហើយចុច enter បាទនៅពេលហ្នឹងនៅខាងក្រោមពាក្យថា security settings មានជួរទី4បងប្អូនមើលកន្លែងពាក្យ key content នេះជានេះគឺជា password របស់ Wi-Fi មិញហ្នឹងឈ្មោះវា Aries 22B នេះបាទឥឡូវយើងសាកធ្វើជាមួយCentury link នេះមួយទៀតមើលបាទខ្ញុំ copy វាសិនខ្ញុំធ្វើ markបន្ទាប់មកកន្លែងនេះខ្ញុំនឹងពាក្យថា net sl lane show profile ខាសវាមក key ស្មើ clear បាទបានសម្រាប់នេះkey content នេះកន្លែង file GAWB2K7 YXS5i6 នេះជា password របស់ Wi-Fi ឈ្មោះ Century Link 3885បាទសូមអរគុណច្រើនដោយតែខ្ញុំបាននិយាយអញ្ចឹងសូមកុំប្រើវាក្នុងន័យវិជ្ជមានសូមកុំយកវាទៅ break យកទៅ hack Wi-Fi អ្នកដទៃអានេះយើងប្រើសម្រាប់តែស្វែងរក Wi-Fi របស់ខ្លួនយើងដែលជាពិសេសដែលយើងភ្លេច password តែប៉ុណ្ណោះបាទបើសិនបងប្អូនមានសំណួរណាមួយទាក់ទងទៅនឹងការស្វែងរក password Wi-Fi ដែលបានបាត់ទៅហើយសូម comment សួរនៅខាងក្រោមហើយសូមអរគុណដែលបានចូលមកទស្សនា channel របស់យើងខ្ញុំសូមចុច subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗដែលយើងខ្ញុំនឹងធ្វើជាប្រចាំសូមអរគុណយើងជួបគ្នានៅក្នុងវីដេអូលើកក្រោយ